Hello, xin chào đây bạn bè từng học nè, xin chào cùng mà kênh channel YouTube Robot Nhân Bản Mùi Tiệt Hải. Và thằng anh ấy xem bằng hàng bạn bè vì đặc biệt nông ca đồ background chat và đồ background chat ao vì miền phía sọt sạt và ta đồ background chat nâng dương đồ dạng đổi mặt và hát ấy với ban chỉ dương từ chạm bạch từ đồ background chat và background chart គឺយើងបដូរទៅដើម្បីឲ្យមានភាពទៀងមានភាពស្រស់ស្អាតអញ្ចឹងបងប្អូនមានភាពស្រស់ស្អាតបាទអូខេឥឡូវខ្ញុំជឿជាក់ថាបងប្អូនមួយចំនួនគឺគាត់បានដឹងហើយប៉ុន្តែបងប្អូនមួយចំនួនគឺគាត់អត់ទាន់បានដឹងទេបើសិនជាបងប្អូនចង់ដឹងបងប្អូនអាចទស្សនានៅវីដេអូរបស់ខ្ញុំបានពីដើមដល់ចប់បាទខ្ញុំនឹងបង្ហាញជូនបងប្អូនជាដំបូងសូមបងប្អូនចូលទៅកាន់ Facebook បងប្អូន ខ្ញុំទៅចូលទៅកាន់ Facebook របស់ខ្ញុំបាទខ្ញុំចូលទៅក្នុងឆាតបាទហើយខ្ញុំជ្រើសរើសយកfriend នាម្នាក់ដែលខ្ញុំឆាតជាមួយហើយខ្ញុំធ្វើការដូរbackground ខ្ញុំយកនេះបាទឥឡូវខ្ញុំធ្វើការដូរbackground ខ្ញុំចុចលើនេះសញ្ញានេះបងប្អូនអ្នកសញ្ញាឧទាននេះបាទបន្ទាប់មកបងប្អូនចុចពាក្យ stream ចុចយកលើបាទ ចុចលើបាទនេះគឺជាសត្វជា background ដែលបងប្អូនត្រូវធ្វើការផ្លាស់ប្ដូរបាទបើសិនជាបងប្អូនស្រឡាញ់background មួយណាបងប្អូនធ្វើការដូរ background មួយនឹងទៅបាទឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំស្រឡាញ់background មួយនេះខ្ញុំចុចលើ background នេះបាទហើយខ្ញុំជួយយកពាក្យ select បាទវានឹងធ្វើការដូរហើយបាទឥឡូវខ្ញុំ ធ្វើឧទាហរណ៍ឲ្យបងប្អូនបានមើលម្ដងទៀតចុះខ្ញុំសូមដូរ background មួយទៀតខ្ញុំចុចពាក្យ stream.dial បាទខ្ញុំចុចពាក្យ stream ហើយខ្ញុំធ្វើការជ្រើសរើស background ដែលខ្ញុំស្រឡាញ់បាទខ្ញុំជ្រើសរើសពណ៌ដែលខ្ញុំស្រឡាញ់បាទខ្ញុំស្រឡាញ់ពណ៌នេះខ្ញុំស្រឡាញ់ពណ៌នេះខ្ញុំចុចលើវាខ្ញុំយកពាក្យ select បាទ background វាបានដូរហើយ បងប្អូននេះក្រៅបានដូរហើយឥឡូវខ្ញុំសូមដូរមួយទៀតខ្ញុំចុចពាក្យ stream បាទខ្ញុំចុចពាក្យ stream ខ្ញុំយកបីក្រោនមួយនេះខ្ញុំយកពណ៌ខៀវហើយខ្ញុំយកពាក្យ select បាទវានឹងធ្វើការដូរហើយអក្សរឬក៏សំឡេងដែលយើងឆាតនឹងគឺវាចេញពណ៌ ពណ៌ខៀវទៅតាមដែលពណ៌ដែលយើងត្រូវដូរនឹងហើយបងប្អូនបាទអូខេវីដេអូរបស់ខ្ញុំបាទគឺមានតែប៉ុណ្្នឹងទេបាទសង្ឃឹមថាបងប្អូនយល់ហើយបាទសិនជាបងប្អូនពេញចិត្តវីដេអូនេះសូមជួយចុច Subscribe ម្នាក់មួយផងបាទសូមអរគុណសូមជម្រាបលា